មហាភារតៈមហាសាគរនៃទ្រព្យសម្បត្តិរឿងមហាភារតៈប្រៀបបានទៅនឹងមហាសាគរដ៏ធំល្វឹងល្វើយផ្ទុកទៅដោយរតនសម្បត្តិមិនចេះរីងស្ងួតទ្រព្យសម្បត្តិទាំងនោះមិនមែនសំដៅត្រឹមតែមាសប្រាក់ឬអំណាចបុណ្យស័ក្តិឡើយប៉ុន្តែគឺជាទ្រព្យផ្នែកបញ្ញាស្មារតីនិងសីលធម៌ដែលចាក់ឫសយ៉ាងជ្រៅក្នុងជីវិតមនុស្សជាតិទស្សនវិជ្ជានៃរឿងនេះមានមហាទ្រព្យសម្បត្តិចំនួន3ដែលទ្រព្យសម្បត្តិទី1សំខាន់ជាងគេបំផុតគឺធម៌ឬធម៌ឬការបំពេញតួនាទីប្រកបដោយសុចរិតភាពមហាភារតៈបានបង្រៀនថានៅពេលដែលមនុស្សម្នាក់រក្សាធម៌ធម៌នោះនឹងត្រឡប់មកគាំពារមនុស្សម្នាក់នោះវិញដូចជាទ្រព្យជាប់ខ្លួនដែលគ្មានអ្នកណាអាចលួចបានការដើរលើផ្លូវត្រូវទោះបីត្រូវឆ្លងកាត់ការលំបាកឬការបាត់បង់ទ្រព្យសម្បត្តិក្រៅខ្លួនយ៉ាងណាក៏ដោយក៏ចុងក្រោយបុគ្គលនោះនឹងទទួលបាននូវជ័យជំនះដ៏ពិតប្រាកដនិងមានតម្លៃជាងជ័យជំនះដែលបានមកពីការបោកប្រាស់ទ្រព្យសម្បត្តិទី2ដែលមានតម្លៃមហាសាលគឺចំណេះដឹងនិងការភ្ញាក់រលឹកដែលត្រូវបានបង្កប់យ៉ាងជ្រាលជ្រៅក្នុងការសន្ទនារវាងព្រះគ្រឹស្ណានិងអរជុននេះគឺជាទ្រព្យដែលជួយមនុស្សឲ្យឆ្លងផុតពីមហាសាគរនៃសេចក្តីទុក្ខនិងការភ័យខ្លាចការយល់ដឹងអំពីធម្មជាតិនៃជីវិតការមិនជាប់ជំពាក់នឹងលទ្ធផលនៃសកម្មភាពនិងការស្គាល់ពីអត្តសញ្ញាណពិតរបស់ខ្លួនគឺជាទ្រព្យសម្បត្តិផ្នែកខាងក្នុងដែលធ្វើឲ្យមនុស្សមានសេរីភាពផ្លូវចិត្តខ្ពង់ខ្ពស់បំផុតមហាភារតៈក៏បានបង្ហាញពីទ្រព្យសម្បត្តិមហិមាមួយទៀតគឺការអត់ធ្មត់និងការលះបង់តាមរយៈតួអង្គនៃក្រុមបានដវៈយើងឃើញថាទ្រព្យសម្បត្តិដែលកើតចេញពីការតស៊ូក្នុងគ្រាក្រលំបាកបានសាងឲ្យពួកគេក្លាយជាមនុស្សដែលមានស្មារតីរឹងមាំនិងមានគុណធម៌ខ្ពស់ផ្ទុយទៅវិញការលោភលន់ចង់បានទ្រព្យសម្បត្តិអ្នកដទៃដោយអយុត្តិធម៌ដោយអ្វីដែលពួកកោរវៈបានធ្វើវាមិនត្រឹមតែមិននាំមកនូវសេចក្តីសុខឡើយប៉ុន្តែវាគឺជាភ្លើងដុតបំផ្លាញទ្រព្យសម្បត្តិនិងជីវិតនៅទីបញ្ចប់ដូចនេះមហាសាគរនៃទ្រព្យសម្បត្តិក្នុងរឿងមហាភារតៈគឺជាមេរៀនជីវិតដែលបង្រៀនយើងឲ្យស្វែងរកតុល្យភាពរវាងលោកិយសម្បត្តិនិងសន្តិភាពក្នុងចិត្តដាស់តឿនយើងថាទ្រព្យសម្បត្តិដែលគង់វង្សបំផុតមិនមែនជាទឹកដីឬមាសប្រាក់ដែលយើងអាចបាត់បង់នៅថ្ងៃណាមួយនោះទេប៉ុន្តែគឺជាគុណធម៌បញ្ញានិងសេចក្តីល្អដែលយើងបានសន្សំទុកក្នុងចិត្តវានឹងនៅជាប់ជាមួយយើងជាដរាបរៀងរហូតតទៅ។